ចាំទិញពណ៌ផ្កាឈូកឲ្យក្លិនហ្នឹងតាក់សាហាវ មន់ស្រែឆ្ងាញ់ចឹងមែន បើឆ្ងាញ់ណាញ៉ាំទៀតហ៎ហៀ ពីចាត់ទ្រាអត់ទិញបយ៉ាបោឯង កថេទៅទិញម្យ៉ាមកមកយួរមកកូន ម៉ែគេមិនអោយក្មេងទិញស្រែ យីមីកូននេះវ៉ៃហៀចាំបន្តិចចាំអូនទៅទិញម្យ៉ាឲ្យ ខ្ញុំរាល់ថ្ងៃអាណិតចៅស្រីទៅវាក្របើបានផ្ទះថ្មនៅមិនដឹងល្អអាម៉េចទេ យាយនិយាយអីចឹងតែហៀឆាយលឺធ្វើផ្ទះឲ្យពិបាកបកាច់លើហើយ បាច់ភ័យអូនអរឯងចង់បានវេលា2ជាន់ឬក៏3ជាន់ហេយហើយចុះយកប្រហែលជាន់ថ្ងៃឯង ចង់អឺហើយមកលឿនមកម៉េះឃើញថាល្ងាចមកហើយ អោ ថាបានស្រង់ក្លិនស្នេហ៍អត់ទៀតមកប៉ុន្មានដងហើយ សុំទោសហេចាំលើកក្រោយ អោថ្ងៃហ្នឹងហត់អត់ អត់អីទេកូនអូមិនដែលហត់ទេដើម្បីកូនស្រីអូ អោអស់ចាខ្ញុំស្រឡាញ់អូ អឺកុំយំកូន អាឡូងឆាយមិនបានបើឯងចេះមកចុះម្ដុំនេះចាបែរបញ្ជប់អូនតិចមើល បាទហេតូនមានការបន្តិច នរហ្នឹងវាមានស្អីមិនបានអាសាមកហ្នឹងម៉េច ប្រពន្ធសម្លាញ់ហើយណៃមកហ្នឹងពីអង្កាល អូននេះត្រូវសួរបងឯងមិនបានបើឯងចេះមកចុះនេះចឹងបើឯងមានស្រីនៅនេះ ប្រពន្ធសម្លាញ់បងមករកលុយ ហើយចុះណាលុយ